Look straight three the neck, curl, look om high, but she and that cloud chut, but mean bomb bona, trop score, look om and at knee, joy prap the dog, look straight pong. Niku chi rung rai moi die, but look straight three the neck, the cheat a kai hang, put me in clay another soul, the dog look om and at the chaturia the high, no type on tall, rotmoto, dope, tang, rode, niku chi rode, covid, the boy done can the shabak, jerk him for cal, but for a mid, no tartu. គ្រប់គ្នាប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីវត្តមានម្ចាស់ប្រេនNNP The line of Tiny Pong Night looks right three than a man curry look om Jamna Mane, mean a joke from Manchia Chiang Chets of Chanam to High, Procop Morobo, Rot Mato Dope, come in Chet and Nut, but the dog look om Nuchi Clang Time at all, looks right three than a, but the Satai, Otrom Murban Bank, about Monghoff Salad, but nice and comb Facebook, how he combines the same Pong Night hair, Kern came Monghoff, but she clouted Chet Clangna, but don't have caught, mean a joke from Mante, Tai Yang Hout Nak or Lur Chet Dai, but no Rot Mato Dope, Rot Lui. ដដែលມັນបាទມັນດັ່ງថាមានអ្នកជួយជីកច្រើនអត់ឬទេបើគេជីកកង់3អស់ហើយនឹងបាទនេះគឺជាការនិរសូររបស់រដ្ឋស្រីត្រីដាណាដែលឃើញហើយមានការនិរសូរបើឃើញលោកអ៊ំម៉ូតូដុំនឹងមិនដឹងថាមានអ្នកជួយជីកអត់ទេបាទអញ្ចឹងដោយសារតែសម័យនេះគឺគេច្រើនតែជីកបាទ គេថាគាត់នៅម្ដុំសាលាវណ្ណដាបើមានអ្នកឃើញគាត់បាទជួយប្រាប់ផងបើមានលេខទូរស័ព្ទគាត់កាន់តែល្អយ៉ាងណាមិញបងប្អូនដែលនៅជិតផ្ទះគាត់ហើយបានឃើញការបង្ហោះរបស់លោកស្រីត្រីដាណាហើយនោះសូមឲ្យលោកអ៊ំទំនាក់ទំនងមកកាន់លោកស្រីត្រីដាណាផងសូមអរគុណទុកជាមុន បាទនេះគឺជារឿងរ៉ាវមួយតកតោជាមួយនឹងការអនុរសោបាទការជួយបាត់តឡអំម្នាក់ដែលមានអាយុប្រមាណជាមិនក្រោមប្រមាណជាមិនក្រោម70ឆ្នាំទេបាទអញ្ចឹងយើងឃើញថារដូវនេះជារដូវកូវីដម្នាក់ម្នាក់ទៅមិនសូវជាហ៊ានជិះម៉ូតូកង់3ឬក៏ម៉ូតូឌុបអីទេបាទអញ្ចឹងមិនសូវជាហ៊ានចេញក្រៅផងអញ្ចឹងហើយគាត់បាត់នៅតែតស៊ូព្យាយាមរត់ម៉ូតូឌុបទៀតហើយយើងត្រឡេកទៅមើលម៉ូតូគាត់បាទនៅខាងដៃម៉ូតូហ្នឹងបាទដូចជាថងអង
្លាចនៃជំងឺឆ្លងអីទេបាទនៅតែបន្តការងារដើម្បីរកប្រាក់ចំណូលគ្រប់គ្រងគ្រួសាររបស់គាត់ទៀតអញ្ចឹងសង្ឃឹមថាបាទលោកអ៊ំបាទឬក៏លោកតាម្នាក់នេះនឹងបានជួបជាមួយនឹងលោកស្រីត្រីរណាបាទនៅក្នុងពេលឆាប់ៗនេះដើម្បីជាការជួយជំនួយបាទបន្តិចបន្តួចបាទដើម្បីឲ្យគាត់បានដោះស្រាយជីវភាពនៅក្នុងរដូវកាលកូវីដនេះតែម្ដងបាទអញ្ចឹងពិតជាល្អប្រពៃខ្លាំងណាស់បាទទៅលើទឹកចិត្តដល់ប្រពៃរបស់ថាកែហាងពេជ្រត្រីរណាដូច្នេះរឿងរ៉ាវព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តបន្ទាប់ទៀតពីឆានែលយើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា